ដឹកនាំសមាគមខ្មែរដើម្បីអភិវឌ្ឍអញ្ជើញសំណេះសំណាលនិងចែកអំណោយជូនយេតាក្រីក្រ35នាក់នៅស្រុកត្រាំកក់លោកស្រីមេធាវីតាំងស៊ីនហុងប្រធានសមាគមខ្មែរដើម្បីអភិវឌ្ឍហៅកាត់ KAD លោកស្រីមេធាវីតាំងស៊ីនហុងប្រធានសមាគមខ្មែរដើម្បីអភិវឌ្ឍរួមជាមួយលោកស្រីមេធាវីច័ន្ទភូវឌ្ឍនៈ លោកជំទាវហៅណាវិនភរិយាឯកឧត្តមឧត្តមសេនីយ៍តោងួនពិសិដ្ឋនិងឯកឧត្តមថាងប៊ុនសុងនិងលោកជំទាវអឿនលក្ខណៈបានអញ្ជើញចុះសួរសុខទុក្ខនិងផ្ដល់អំណោយជាសម្ភារៈនិងថវិកាជូនទៅដល់លោកយាយលោកតាក្រីក្រចំនួន35រូបរស់នៅភូមិព្រៃស្រោងឃុំអង្គតាសោមស្រុកត្រាំកក់ខេត្តតាកែវ នាប្រាក់ថ្ងៃទី15ខែសីហាឆ្នាំ2021អំណោយដែលបានចែកជូនរួមមានថវិកា20,000រៀលស្រង់1ក្រមា1និងប្រេងលាបរឹតមួយដបជាមួយគ្នានេះលោកស្រីសោសុភលីដាបានចូលរួមអំណោយជាកាតាបដាក់ខោអាវកន្សែងពោះគោសាប៊ូរ៉ូបរូបព្រះសម្មាសម្ពុទ្ធផងដែរក្នុងឱកាសនោះលោកស្រីមេធាវីប្រធានបានជម្រាបពីសកម្មភាពចម្បងចម្បងនិងទិសដៅសំខាន់សំខាន់របស់សមាគមខ្មែរអភិវឌ្ឍ គឺចូលរួមចំណែកអភិវឌ្ឍសង្គមជាតិយើងឲ្យកាន់តែរីកចម្រើនថែមទៀតក្រោមការដឹកនាំប្រទេសកម្ពុជាដ៏ត្រឹមត្រូវរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជានិងសម្ដេចកតេប្រិតបណ្ឌិតបុរនីហ៊ុនសែនក្រៅពីសំណេះសំណាលសាកសួរសុខទុក្ខលោកស្រីមេធាវីតាំងស៊ីនហុងបានណែនាំឲ្យពូកាត់ថែរក្សាសុខភាពអនាម័យ ចូលរួមប្រយុទ្ធប្រឆាំងជំងឺកូវីដ-19និងសូមជូនពរឲ្យលោកយាយលោកតាមានសុខភាពល្អឡើងវិញនិងប្រកបដោយព្រះពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងឃ្លាតឡើយកម្ពុជាស្លាកសញ្ញានៃទំនុកចិត្តកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិធម្មរិទ្ធិផ្លើសជួយសម្រួលក្រពះ ពោះវៀននិងរលាកសន្លាក់ទ្វេដងមូគូណាជំនួយខួរក្បាលបំបត្តិស្ត្រេសគេងលក់ស្ងប់ស្រួលល្អស្ពេរម៉ូសម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីឬដងបាតនិងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរ